ត្រៀមប្រុងព្រៀបប្រកួត Ganzberg អាដាគុនខ្មែរគូទី7ដែលជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាមីយ៉ាន់ម៉ា ផ្ដើមធនផានិតបាទយូរយូរមកលេងកម្មវិធី Ganzberg Idol គុនខ្មែរម្ដងបាទតេស្តពីរជើងរបស់ផានិតអលោកឆ្វេងរបស់កីឡាករភូមាបាទឆ្វេងមួយជើងទៀតបាទគ្រប់3ប៉ុន្តែដូចជាអត់ត្រូវឥឡូវនេះទាត់ដាំខាងក្រោមម្ដងបាទសម្រាប់ផានិតបាទផានិតនេះកំពូលអ្នកចាក់ជើងក្រោមហើយបាទភាកច្រើនអ្នកដែលប៉ះគាត់គឺពិបាកឬកង់ក្រោមអទាត់ស្ដាំមួយជើងពីផានិតផានិតគៀងគៀងពីផានិតទៅហើយអទាត់ម្នាក់មួយជើងបាទខាងគេទាត់ខាងស្ដាំបាទយើងទាត់ក៏ស្ដាំដូចគ្នាដើរចូលពីផានិតបាទក្តោមមុខមួយបាទកីឡាករភូមិភាគច្រើនគឺគាត់តាន់ហើយល្អដៃបាទឥឡូវនេះថយចេញបន្តិចសិនពីផានិតបាទមើលទៅសាច់បាទល្អមែនទែនបាទខាងភូមិបាទរីឯខាងយើងបាទក៏សាច់ស្អាតដូចគ្នាបាទសម្រាប់ផានិតអូ បុកស ចាំបាច់ហើយ 1 បាទលឿនមែនទែន 3 បាទទៅតែនិយាយ 4 5 6 7 8បន្តការប្រកួត បាទបន្តការប្រកួតបាទទើបនិយាយថាប៉ះផានិតក៏តែបិទកង់ក្រោមឲ្យជិតឥឡូវដើរចូលទាត់ស្ដាំពីផានិតអូយលើកនេះយ៉ាងណាបាញ់ឈប់ការប្រកួតទៅហើយបាទញ៉ាកដាសម្រាប់ថាបាញ់ឈប់ទៅហើយ បាទមីយ៉ាន់ម៉ាបាទក្រោកឡៃ